บ่าสวัสดีทุกท่านบ่าថ្ងៃនេះគឺមានមុខម្ហូបផ្លែច្រៃបាទគឺសាច់ចង្កាក់សាច់ជ្រូកចៀនបាទសាច់ជ្រូកហើយបំពងនិងជាមីជ្រូកហើយនិងស្បែកជ្រូកអូខេនិងមានយ៉ាហើយយ៉ានេះគឺទីមួយដែលញ៉ាំទេយ៉ាពេលនេះអូខេអញ្ចឹងបងប្អូនចូលរួមញ៉ាំទាំងអស់គ្នាបងប្អូនណា
San Miguel. Mm. Mm.
Thank you.